លោកស្រីនីញ្ញាប្រិយមិត្តជាទីមេត្រីសូមណែនាំអារម្មណ៍ឲ្យលោកស្រីនីញ្ញាជួបនឹងការសម្ដែងរឿងកំ pl ែងដែលក្រុមកំ pl ែងស៊ីតអិននឹងសម្ដែងរឿងអីទស្សនាទាំងអស់គ្នាតែម្ដងបានដឹងសាច់រឿងបាទហ៊ានផ្ដិតដល់ទៀតលុយលក់ត្រីបាច់រាប់ចឹងទៅអីរាប់ចេះទៅមិនស្រួលមកលៀនកលាស់ណាអា2លេខ2អា2លេខផងមន់តា3លេខទៀតអូគិតទៅឈុតអីឈុតម៉ែឲ្យតែយល់សពឃើញឲ្យនឹងឈុតហ្មងយល់សពវិញខ្មោចឲ្យឈុតក៏ទៅឲ្យខ្ញុំមានបារមីដល់ចឹងឲ្យងាប់តាំងពីយូរអាបានលុយមកវិញណាត្រីឆ្នោតនឹងយកមកអត់តន់អស់ទេមេជពាក់កលាស់លៀនទៀតដេកអសោះឃើញគេបានចាក់បានត្រូវរុយមកកណោយកម៉ាញ់យកម៉ាញ់យកសពឃើញឪយកម៉ាញ់អោះឪត្រីឪមកប្រាប់ឲ្យចាក់ឆ្នោតទៅត្រូវឥឡូវថ្ងៃហ្នឹងទៅចាក់ទៀតហើយដេកអសោះឃើញគេអត់យកសពទេឃើញស្រស់ស្រស់ឃើញស្រស់ហ្មងហ្នឹងហើយឃើញឆ្កែពំធៀតឪយកទៅចោលក្នុងលូអឺឃើញភ្នែកហ្មងខ្មោចធៀតឲ្យខ្ញុំធៀតឲ្យខ្ញុំមិនទុកមុខទៀតហ្នឹងទៅពេលចឹងឆ្កែពំយទៅបាត់ហើយហើយស្ដាយធៀតឲ្យហ៎អត់ទេឲ្យតែមានលេខឆ្នោតចាក់សបាយចាំងប់ហ៎នៅតាមក្នុងលូនោះទៅនៅលូហ្នឹងមិនកូនល្អហ្នឹងហើយពូខ្ញុំដែរថ្ងៃមុនពូខ្ញុំក៏ដេកសាប់ឃើញដាវជន់មីនហ្នឹងទៅពេលហើយទេប្រាក់មួយអូនណាពូដេកសាប់ដាវជន់មីនណាគួយឲ្យចាក់ប្រមាណត្រូវអត់ជន់មិនចិត្តជន់ចិត្តហ៎មីន9ចាក់ចិត្ត9អើស្អែកឡើងមានចេញណាចេញអីពូខ្ញុំនោះជន់មីនខ្ទុះងាប់មែនអូយងាប់ហើយមកវាអត់ចេះឆាត់ហ្នឹងអត់ចេះកាត់អត់ចេះកាត់អីចឹងឈុតមកគាត់ហើយជន់ងាប់បាត់ហើយថ្ងៃហ្នឹងចាក់តាមខ្ញុំហើយដឹងត្រូវហើយហើយថ្ងៃមុនចេះទៀតនេះស្អីគេហ្នឹងខ្ញុំខ្វេះចឹងខ្វេះលាក់មកលាក់អីមកលាក់មក5ដុំចាក់5គត់ត្រូវតែឥឡូវពូអង្គុយខ្វេះបើប្រំជ្រុះនេះអត់ជួទៀតទេតែមកដុំមកក្នុងគ្រប់មកអើយចាក់តាមខ្ញុំមកគ្រឿងអីសែនអីគេបានចោតត្រូវចឹងចេញសែនចេញសែនអីនោះលើគោដុតទាតឹមមានខ្វាយជួខ្វាយសែននៅដល់អាត្រូវអីថ្ងៃមុនចាក់អស់20ម៉ឺនត្រូវវិញបាន25000អីហ្នឹងហើយបានលុយដល់ទិញមកថតខ្ញុំត្រូវរងថ្ងៃអត់ដែរខុសហើយខ្ញុំត្រូវរងថ្ងៃចាក់មួយថ្ងៃមលានជាងត្រូវ700000 800000ខ្ញុំក៏ត្រូវរងថ្ងៃដែរជួយយើងរៀងហើយយើងរៀងលេខវាមិន99លេខបាទចាក់ពីលេខ01រហូតដល់99ដឹងត្រូវហើយគាត់ខាខាត់យ៉ាងណាញ់វាមិនដឹងអូខ្ញុំត្រូវរងឲ្យដែរប៉ាត់មិនត្រូវចុងទេត្រូវអូឈប់អាឡូតាញ៉ាញ់ងាប់តាញ៉ាញ់ងាប់តាមិនតាតាហាឈប់តាហាញ៉ាញ់លេខម៉ានញ៉ញឈប់ពូចាំផ្លាត់5ញ៉ញអឺសុំទៅបងងប់ស្មាណាបងងប់ម៉ោងហើយម៉ានងប់ពីយប់ម៉ោង2យប់ហើយងប់ដាច់ខ្សត់ធម្មតានោះមើលដាច់តែបង្ខំអើប្រកាសថាងប់មកទៀតទេដាច់ហ្ឡូអារស់វិញហើយឈប់គេសពរស់វិញអញ្ចឹងបងអ្នកចិត្តខាមានបណ្ណាងប់ណាហ្នឹងគេបត់ហើយហ្នឹងឥឡូវបងជួយរកឲ្យពីណាងប់ម្នាក់បងខ្លួនកាត់សពគេបត់ហើយចាក់តាមខ្ញុំទៅខ្ញុំថ្ងៃហ្នឹងខ្ញុំដឹងតែចាក់ឆ្នោតហើយណាទៅឯណាបាទខ្ញុំទៅរកសែនខ្មោចម៉ាខ្ញុំសិនអូយនឹងសែនស្អីទេម៉ាខ្ញុំគាត់មិនថតអំណិតម៉ាទេសែនជេរអញ្ចឹងតងប់ទៀតសែនមិនត្រូវហ៎ហ្នឹងមកចុះអើយកូនម៉ែកូនអ៊ូវកូនចៅអស់លីពីខ្លួនហើយរោស៊ីចាក់កតុយលេខថ្ងៃណាក៏ខោដែរមកបញ្ចូលសពម្ដងចេះម្ដងចុះຫມົດលពលលពុយគ្មានពិតប្រកបឥឡូវសារនេះកូនចៅសុំបួងសួងណាឪម៉ែបើសារសិតម៉ែទៅមកឲ្យលេខឆ្នោតកូនមកប្រមាណក៏កូនចាក់ដែរចិត្តលក់គេអាកមកឯងឲ្យតែចាក់ដៅស្រង់ដើមគ្រឿនកូនម៉ែអាយ៉ាអញមកដល់ហើយដឹងម៉ែមែនហីម៉ែឯងមកប្រាប់ស្ទុយលេខខ្ញុំម៉ែអើម៉ែអាណិតកូនឯងណាថ្ងៃហ្នឹងម៉ែមកស្រុកស្រស់ហ្មងម៉ែកូនឯងណាកូនណាលេខម៉ានម៉ែ
តែមុននឹងម៉ែឲ្យអកេកោម៉ែទាំងបាល់ម៉ានដីសេអីកូនលក់ឲ្យអស់ទៅលក់ចាក់ម៉ែឲ្យតិចយកទៅសេថៃកុំភ្លេចណាកូនម៉ែឲ្យកតុយលេខកូនឯង55 55ឲ្យម៉ែមានអីកត់ទេប្រអីកត់តិចមើលកត់ក្នុងចិត្តឯងទៅ55 55 55ម៉ែទៅវិញតែកុំភ្លេចលក់ណាកូនកែកោម៉ែទាំងបាម៉ានកូនឯងលក់ទៅបាទអរគុណហើយម៉ែតែយកទៅផងម៉ែអើយ55ម៉ែម៉ែទៅវិញទៅហើយណាកូនណា55លក់ឲ្យអស់ទៅកូនត្រូវហើយថ្ងៃនេះទៅលក់កែកោដីស្រែម៉ែចោលអស់យកចាក់ទៅលេខ55បើយើងត្រឡប់ប្រមាណវិញ55ត្រឡប់មកវិញបើយើងគុណក៏នៅតែ55 55ខ្ញុំដែល55ត្រឡប់វិញ22 55អូបើបច្ច្រាស់ចេះហ៎លើបច្ច្រាស់ចឹង22តែបើសិនជាគាត់តែលោម្ចាស់ឆ្នោតគេព្រីឲ្យមកលេខអាច56